រដ្ឋបព្វៈបំពនស្ដីពីសិទ្ធិទទួលបានការជំនុំចម្ដាស់យុត្តិធម៌និងការសង្កេតការសវនាការជាផ្នែកមួយនៃគម្រោងសិទ្ធិទទួលបានការជំនុំចម្ដាស់យុត្តិធម៌គម្រោងមានបំណងចង់ឲ្យមានភាបភាសាឡើងផ្នែកនៃទេវវិធីក្នុងការអនុវត្តរបស់តុលាការនៅកម្ពុជាដើម្បីធានាឲ្យមានការគោរពពេញលិញនៅបົດកថានានាក្នុងការជំនុំចម្ដាស់យុត្តិធម៌នៅក្នុងសវនាការប្រមទ័នព្រមទាំងបង្កើនការយល់ដឹងនិងចំណេះដឹងជាក់ស្ដែងក្នុងគោលគំនិតនៃសិទ្ធិទទួលបានការជំនុំចម្ដាស់យុត្តិធម៌ដល់សាធារណជនផងដែរ រដ្ឋមន្ត្រីបំព៌ននេះមានរយៈពេល3ថ្ងៃដែលមានការចូលរួមពីនិស្សិតមកពីសកលវិទ្យាល័យនានាទូទាំងប្រទេសកម្ពុជាហើយពួកគាត់ទទួលបានចំណេះដឹងពាក់ព័ន្ធនឹងច្បាប់ជាតិនិងអន្តរជាតិនិងគោលគំនិតនៃសិទ្ធិទទួលបានការជំនុំចំណេះវិទ្យាធរតាមរយៈការចែករំលែកចំណេះដឹងនិងបទពិសោធន៍ពីវាគ្មិនជំនាញជំនាញ ការជជែកពិភាក្សាក្រុមការទស្សនាវីដេអូស្ដីពីសិទ្ធិទទួលបានការជំរុំសំណេះយុទ្ធធារព្រមទាំងការចោះសង្កេតការផ្ទាល់ឬសំណុំរឿងព្រុំពំទានដោយមានកិច្ចសហការពីសាឡាដំងរដ្ឋធានីភ្នំពេញនិងសាឡាអធិរភ្នំពេញកម្មនតដាលអំពីការជំរុំពាក់ដោយក្រុមប្រឹក្សាមានសារៈសំខាន់ណាស់ដោយសារថាពួកគេនឹងបានទទួលការបំណុលអំពីត្របខ័ណ្ឌច្បាប់ដែលពាក់ព័ន្ធទៅនឹងសិទ្ធិស្ដីពីការជំរុំពាក់ដោយក្រុមប្រឹក្សានេះពួកគេបានទទួលបាននៅចំណេះដឹង អំពីបក្សចូលតើអ្នកដែលមានបក្ស០ផ្សេងផ្សេងដែលគេបានជួយតេះហើយបច្ច័យនៃបក្សទៅឡឡនោះទៅបន្តថានៅពេលដែលគាត់ទៅធ្វើការចាក់ស្ដែងនៅក្នុងជីវិតចំថ្ងៃរបស់គាត់ឬមុនទៅពេលដែលខាច់ទៀតរបស់គាត់ឬក៏ថាបងប្អូនរបស់គាត់គឺថាជួនគាត់ស្ដីមិនទំថាគាត់បង្ហាញជាចិត្តវិទ្យាជាអ្នកវិការឬលក្ខាជាចិត្តវិទ្យាមានវិទ្យានោះគាត់ទៅជាសមាជិកទីគូគាត់កាយត្រូវត្រាស់បានជួយទៅវិលនេះអ្នកតប ព្រោះនេះនឹងជាប្រយោជន៍ឲ្យធំដល់សកលការនឹងអាចទទួលបានពីទៀតនៅខាងនេះ បន្ទាប់ពីនេះខ្ញុំបានឆ្លងកាត់វគ្គមុំពាក់ពំព័ន្ធស្ដីពីសិទ្ធិទទួលបានការចំណុំចម្រេះក្តីរយទិដ្ឋរយៈពេល3ថ្ងៃនេះនឹងខ្ញុំទទួលបានចំណេះដឹងយ៉ាងច្រើនក្នុងនោះរួមមានលោកជាសិទ្ធិទទួលបានការចំណុំចម្រេះក្តីរយទិដ្ឋទាំងមូលដំណាក់ការនីតិវិធីអំឡុងពេលដំណាក់ការវិទ្យាធិនឹងនៅកំឡុងពេលបណ្ដឹងតុលាការហើយចំណុចទី2នោះនឹងខ្ញុំបានយល់ដឹងពីការអនុវត្តសិទ្ធិរបស់មេធាវីឬក្នុងការអនុវត្តសិទ្ធិនៅទីលាការអង្គចំណុំចម្រេះវិសាមញ្ញនៅក្នុងទីលាការកម្ពុជាហើយចំណុចទី3ដែលសំខាន់នោះ នៅនាយទីភ្នំពេញដែលសមាជិកដែលចូលទៅសង្កេតសកលនការនោះគឺជាក្រុមដឹកនាំដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាពួកយើងមកពីតំបន់ផ្សេងផ្សេងគ្នានៅក្នុងប្រទេសកម្ពុជាប៉ុន្តែពួកយើងមានកគោលដំណងរួមគ្នាគឺដើម្បីលើកម្ពស់នៅការអនុវត្តសិទ្ធិប្រកបតដោយយុតិធធគឺញ្ញបានទទួលបានប័ត្រវិសាលក៏ដូចជាយល់ដឹងការទៅច្បាស់តតទៅនឹងសិទ្ធិហើយក្នុងនោះដែរក៏មានការបង្រៀនពីលោកគ្រូដែលមកពីខាងក្រសួងយុតិធធក៏ដូចជាលោកគ្រូមេធាវីដែលគាត់បានមកពីខាងសាលាក្តែមផ្នែកកំហំអញ្ចឹង ខ្ញុំមានអរំថាខ្ញុំទទួលបានចំណេះដឹងយល់ដឹងកាន់តែទូលំទូលាយតទៅទៅនឹងសិទ្ធិរបស់មនុស្សយើងទាំងអស់គ្នាដែលសិទ្ធិនៅក្នុងប្រព័ន្ធច្បាប់ខ្ញុំទទួលបាននៅចំណេះដឹងមួយផ្នែកក្នុងបទពិសាសន៍ថ្មីថ្មីជាច្រើនគឺយើងបាន ធ្វើការជាក្រុមពិភិសាដើម្បីធ្វើការជាជជែកវេតិដឹងដោតឲ្យនឹងជាការផ្ដោះបដោយយុបល់គ្នាដើម្បីឲ្យតទៅបាននូវចំណេះដឹងកាន់តែខ្លំដើម្បីមិនពេញបន្ទាមផងដែរដល់សន្និសិទ្ធដែលគាត់មានចំណេះដឹងដែលគាត់នៅស្ទើរអញ្ចឹងគាត់អាចនឹងបានបំពេញបន្ទាមលើចំណុចច្បាស់ការណ៍របស់គាត់ហើយខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនមិត្តភ័ក្ដិដែលអាចចូលរួមនៅកម្មវិធីនេះបានទាំងអោកគ្នា វគ្គនេះផងដែរអាត្មាតူបានចំណេះដឹងជាច្រើនតកតងនឹងវិស័យយុទ្ធធរជាពិសេសនៅក្នុងវិស័យតុលាការអាត្មានឹងយកចំណេះដឹងដែលតူបានការបណ្ដុះបណ្ដាលពីវគ្គនេះទៅចែករំលែកដល់មិត្តភ័ក្ដិឬក៏និស្សិតដែលជាសិស្សប្អូនសិស្សច្បងរបស់អាត្មាភិបយើងខ្ញុំសូមលើកទឹកចិត្តទស្សនិកជនជាពិសេសបងប្អូននិស្សិតដែលមានចំណាប់អារម្មណ៍ចង់ចូលរួមវគ្គបងពាក់បងពូននេះពីខាងមុខ អាចតាមដាន Facebook ឬគេហទំព័ររបស់មជ្ឈមណ្ឌលសិទ្ធិក្នុងកម្ពុជា